ลูกซอมรังสีทาสมปองอภิบลูกนังลูกกำสขามันใบบะลอยกรมสตรีไทยสกดัญญาเตอร์สถานทูตสหบริสมจูอันตรากุมรอเล่งเนตตัวนโยบายตำนานคณะป่าสังครัวจิตในอเมริกโจรวมปาตกรรมเพลิงเตี้ยนในที่กรุงนิวยอร์กประวัติต่อสู้ระบอบลูกเซนคอนการเนื้อเมียนชีวิตรวมหนังปอร์เมียนเซิงเซิงมวยจำนวนเตี้ยนเชียบันต่อติดเตียนในขยมบาทเซบันดัดสมจูนปอนมินเตียงนิปุสดาบาทลูกในเนียงกัญญาจิตติเมตรีลูกซอมแรงซีปลอดเทียนสไลตีกันอาปะสังกรูจิตอาอังธาสมปอนอภิปรเวียงลูกนังลูกกำสขาเหมือนใบบะลอยโปรธาลูกแตงปีเนี้ยในเมียนตื้อดาวรวมคเนแต่มวยคือสตาร์ประเชียร์ทปไตหนึ่งเซตมโนบาทปีรอดทีนีวาสันตนลูกตินสาการยาเรียกาจุมวันปอนมินีลูกซ้อมรังสีทลายในขนมในที่วิทยาในสตับอาซีเจรัยการพิจารณาไทยซอกที่ดับธนูบรรเจจะทำไมถ่าเมื่อตัวเป็นนี้สัมปองอภิเพียบระเวียงโลกในโลกตั้มสักขาในตาเริงม้อมระดาลโลกอาหางทาโลกตั้มสักขาในแต่เมียนตึกดาวรวมคือสังกรูประเชียประรอดอาจารย์พอดปีกาดังน้อมใบเพียบสังกัดดังดังน้อมได้โลกหุ่นแสนโลกบรรทายทาบัสันจิโลกตั้มสักขาใบบะปีโลกลูกตราแต่โลกตั้มสักขาบอกบังตึกดาวรวมนี่บางยังเมื่อสักสดงทลายการบอกลูกกำศขาอัดเมียนใบใบที่นี่เองวิปโภลูกกำศขาหนึ่งซ้ำแดงซีนในใจมันดึกแต่มวยมันดึกแต่มวยเลยเอ้ยลูกโกดังโกดังนึกเกือบไว้คือพัดโดระบอบลูกคนสายแจ้งคือจุ่มเรื่องอัดเมียนการพัดโดตามใบบัดไปเจอแต่บัดใต้ตามระยะกาบอชนาตรมตรเสรียุติทว่าพัดโดดอกหังแสนึกอ่ะสุวรรณกำศขาเหมือนถ้ากำศขาเมียนบอกบังโกดังนั่งเอ้ยโกดังนั่งจิโกกาโกดังร่วมระบอบสามแดงซีหนึ่งกำศข้ามแม่เนี่ยยำถากโกดังในตะโกดังร่วมระดับการเลือกรางระบบลูกซ้อมแดงซีแบบนี้ในกรายพิลกรรมสักข้าบ้าบัญชันซานในเลือดบันไดสังคมมาดองให้มาดองเตี้ยบัญเจตหาซ้อมแดงซีหนึ่งกำสักข้าเหมือนเหม็นจีมนุษย์แต่มุ้ยติดตีลูกกำสักข้าทำจังห้ามเหมือนไอ้ลูกซ้อมแดงซีหยอกชมุ้ยนึ่งรบทอดโลกแต่ปราบปราบจบชมุ้ยนึ่งสกามาพิมเนียนี้ด้านผมเมียนก้าอานยัดหรือกอมเราปีโลกติดผ่องเลือกปีนี้ลูกกำศข้าบันเจ้าลูกซ้อมรังสีหนึ่งสหกรายถาบันได้จังปีโกลกาหนึ่งสมาร์ตได้ดามในข้ารูปรวมได้เตยบังการเจรนาในโยบายเซมเซิงหนึ่งมุกดำไนคลุนไอ้ชีพิเศษทำไมนี่คือการตรับแต่ความเราได้จำหอหรือเนื้อปีกรายกาดังน้อมระบบคณะปั้นโยบายจ้าระบบโปเกคือคณะปั้นเพลิงเทียนจะดามแต่เจ้าหนังปัญหานี้เนื้อคลอมเมอร์พนักอภิวัตสังคมบันเซิงจะรีมิ้นประสาทถาสถานเพียบโยบายด้วยซับทั้งไงนี้ลูกซ้อมรังสีหนึ่งสกามาชนคณะป้าประชังเนื้อแต่ไอ้ปลาปลาชมัวหนึ่งรบท้าลูกกำศขาขนมเนียมเชี่ยคณะป้าสังครุเชียดบ้านดาวดาลลูกมันเชี่ยท้าลูกซ้อมรังสีหนึ่งสมาชิกคณะป้าประชังไอ้เตี้ยมันไอ้ยอดชมัวหนึ่งรบท้าลูกกำศขาแต่ปลาปลาบ้านลูกตราแต่ลูกกำศขาประกาศเลี้ยเล่นปีคณะป้าสังครุเชียดในขนมในชมัวเปียงกราวท่าบะซึ่งเชี่ยไอ้แต่ดองกำศขาปกติตุ่นตึมในบะซึ่งเชี่ยก้อนเนื้อแต่สาโก้ดาวแต่มวยขนมเชิดชมเมื่อต้องหาดูเจอมือเคยจัดไว้ดองกรรมสักาท่านเอาแต่ดาโกดาวแต่บุ้ยดิฉันนะดองกรรมสักากูแต่งี้คละตัวปัดดาวตัวตัวตัวเจ้ชมวยนั่งมันไตรหรือบักล้วนนั่นคือไอ้ตุ่มลำตัวเลยกูประกวดไปเจ้รวมหรือบักล้วนจีเจียงจีเจียงไวปะฮาน้องตายยังเคยทำมันชราเด้มันไตรแบบนั้นลูกสาวรังสีบ้านสังกัดทุนทากูปะได้ปะหรือกู้ประกวดประชันเป็ดประกาศระบาดเนี่ยประเชียดทับปไตนุคือโลหิตสายมันแม่นไม่ดังน้อมคณะป้าประชังหรือเนี่ยประเชียดทับปไตโดยแค่ในตีโลกทายยศศักดิ์ดาราโยชนาโลหิตสายบ้านมีแต่การบังรูปบังรุมกำลังประเชียดทับปไตแตงอ๋อเติบอายเนี่ยประเชียดทับปไตคลังนั่งช่วยจุ่มเริงไอเมียนการบอชนาดได้เสียไรนั่งยึดติดทอเป็ดประกาศโลกนั่งแต่มีจุ่มเนื้อทายโลกกำศขาเนื้อแต่มีกำหนดจ้องบังรูปบังรุมกำลังประเชียดทับปไตโดยโลกใดโลกมันเจาะติดทากันลองมอกโลกหนึ่งโลกกำศขาบ้านจะเช็คคณีอัมพียุทธศาสตร์สำคัญดำใบเถอการรวมคณียกคะแนนไม่ดังน้อมรัฐาภิบาลโลหิตสายในเปรอนากฏขยมตินสักการิยาสิริประธานีวอชิงตันบาทลูกในเนียงกัญญาจิตติเมตรีดอมนางสาขาคณะปะสังกรูจิตประมาณ30เนี่ยในสหรัฐอเมริกาบ้านจะโจรวมจีมุ่ยนักสกรรมจุนสิทธิมนุษย์มอกปีประเทศมวยจำนวนรวมเมียนมียันมาหรือภูมิเมียจันฮ่องกงนังไต้หวัน
ព្រមទាំងអង្គការអន្តរជាតិជាច្រើនទៀតនៅក្នុងពិធីបាតកម្មភ្លើងទៀននៃការប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូកាលពីថ្ងៃសុក្រក្នុងទីក្រុងញូវយ៉កប្រធានសាខាគណៈបក្សសង្គ្រោះជាតិប្រចាំសហរដ្ឋអាមេរិកនិងកាណាដាលោកអង្គរិទ្ធីមានប្រសាសន៍ប្រាប់វិទ្យុអាស៊ីសេរីថាគោលបំណងសំខាន់នៃការចូលរួមពិធីបាតកម្មភ្លើងទៀននៅថ្ងៃប្រារព្ធទិវាសិទ្ធិមនុស្ស10ធ្នូដើម្បីទាមទារឲ្យរដ្ឋាភិបាលនៃប្រទេសមួយចំនួនរួមទាំងប្រទេសកម្ពុជាផងគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យពួកយើងបានកើតជឿញពីអ្នករៀបចំនឹងចូលរួមក្នុងកម្មវិធីរំលឹកខួបទិវាសិទ្ធិមនុស្សពិភពលោកនៃអង្គការសហជាតិនៅទីក្រុងញូវយ៉កនៅថ្ងៃសុក្រនេះគឺថ្ងៃនេះឯងថ្ងៃទី10ខែធ្នូវេលាម៉ោង5កន្លះល្ងាចគេធ្វើពិធីបុណ្យដុតភ្លើងទៀនដើម្បីសម្រុកខួបដល់ទិវាសិទ្ធិមនុស្សអន្តរជាតិបានហើយការចូលរួមនេះគឺមានប្រជាប្រដ្ឋមកពីប្រទេសភូមាចិនតៃវ៉ាន់និងចិនហុងកុងព្រមទាំងអង្គការផ្សេងៗទៀតអាចជាតាមតំណអង្គការចូលរួមហើយខ្មែរយើងដែលចូលរួមគឺសុទ្ធតែស្នាក់នាំពីគណៈបក្សសង្គ្រោះជាតិអាមេរិកចំណែកប្រធានសាខាគណៈបក្សសង្គ្រោះជាតិនៅតំបន់រដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីងឹមពិសិដ្ឋមានប្រសាសន៍ថាការទៀមទារួមគ្នានេះដើម្បីឲ្យពិភពលោកបានដឹងថានៅកម្ពុជាមានការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងររហូតដល់ចាប់ខ្លួនសកម្មជនគណបកប្រឆាំងនិងសកម្មជនសង្គមនានាដាក់ក្នុងពន្ធនាគារនៅពេលដែលពួកគេបញ្ចេញមតិយើងទៅចូលរួមដើម្បីទាមទារអំពីសិទ្ធិមនុស្សពួកឯងថ្ងៃទី10ធ្នូនឹងគឺជាថ្ងៃទិវាសិទ្ធិមនុស្សអន្តរជាតិចា៎ទីទួនៅទីក្រុងហុងកុងនៅតៃវ៉ាន់ហើយនៅភូមាហើយនឹងយើងជាខ្មែរនឹងគឺមានការរំលោភសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋអញ្ចឹងថ្ងៃទី10ធ្នូនឹងជាថ្ងៃទិវាសិទ្ធិអន្តរជាតិនេះយើងទៅធ្វើរួមគ្នាធ្វើនឹងគឺចង់បញ្ជាក់បង្ហាញថាយើងចង់ទាមទារយកសិទ្ធិរបស់យើងជាប្រជាពលរដ្ឋនឹងនៅថ្ងៃទិវាសិទ្ធិអន្តរជាតិនឹងលោកអង្គរដ្ឋាភិបាលឲ្យដឹងទៀតថាក្រៅពីការធ្វើបាតកម្មភ្លើងទៀនកាលពីល្ងាចថ្ងៃសុក្រទី10ខែធ្នូក្រុមអ្នកចូលរួមប្រមាណជាង300នាក់ក្រុងចូលរួមធ្វើបាតកម្មទាមទារឲ្យមានការស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញនៅក្នុងប្រទេសកម្ពុជាមីយ៉ាន់ម៉ាឬភូមានៅហុងកុងនិងតៃវ៉ាន់ជាដើមនៅរសៀលថ្ងៃទី11ខែធ្នូចាប់ពីម៉ោង1ដល់ម៉ោង3រសៀលនៅទីប្រជុំជន Times Square ក្នុងទីក្រុងញូវយ៉កបាទលោកដានៀងកញ្ញាជាទីមេត្រីក្រមស្ត្រីថ្ងៃសុកបានចេញតវ៉ានៅមុខតុលាការក្រុងភ្នំពេញនិងបន្តដាក់ញត្តិទៅស្ថានទូតសង្ហបុរីប្រចាំនៅកម្ពុជាដើម្បីសុំឲ្យរដ្ឋាភិបាលប្រទេសនេះជំរុញទៅរដ្ឋាភិបាលលោកហ៊ុនសែនអនុវត្តស្មារតីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងដោះលែងអ្នកទោសនយោបាយដែលកំពុងជាប់ពន្ធនាគារសកម្មភាពក្រមស្ត្រីទាំងនេះគឺធ្វើឡើងចំខូប73ឆ្នាំនៃទិវាសិទ្ធិមនុស្សអន្តរជាតិថ្ងៃទី10ធ្នូក្រមស្ត្រីថ្ងៃសុកចំនួនជាង10នាក់បាននាំគ្នាលើកបដាស្រែកទាមទារនៅមុខតុលាការក្រុងភ្នំពេញនិងតាមដងផ្លូវទៅស្ថានទូតសង្ហបុរីប្រចាំកម្ពុជាដើម្បីឲ្យរដ្ឋាភិបាលកម្ពុជាគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងស្វែងរកយុត្តិធម៌ឲ្យសកម្មជននយោបាយដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារដោយអយុត្តិធម៌ដោយលើកមុនដែរសកម្មភាពដោយសន្តិវិធីនិងស្របតាមច្បាប់របស់ក្រមស្ត្រីថ្ងៃសុកនេះបានរងការយាយីនិងរំខានពីក្រមសន្តិសុខនិងអាជ្ញាធររាជធានីភ្នំពេញដែលជាបរិសុទ្ធប្រមាណ50នាក់ដោយពួកគេរារាំងរុញច្រានទាញបដានិងប្រើហិង្សាលើក្រមស្ត្រីនៅមុខសាលាដំបងរាជធានីភ្នំពេញនិងតាមដងផ្លូវឆ្ពោះទៅស្ថានទូតសង្ហបុរីតំណាងស្ត្រីថ្ងៃសុកគឺលោកស្រីព្រំច័ន្ទថាថ្លែងប្រាប់វិទ្យុអាស៊ីសេរីថាក្រមស្ត្រីថ្ងៃសុកបានចុះហត្ថលេខាលើញត្តិនិងបានដាក់ញត្តិទៅស្ថានទូតសង្ហបុរីដែលជាប្រទេសសមាជិកអាស៊ានក្នុងគោលបំណងជំរុញទៅរដ្ឋាភិបាលកម្ពុជាឲ្យអនុវត្តនូវស្មារតីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ដោយដោះលែងអ្នកទោសនយោបាយទាំងអស់ឲ្យមានសេរីភាពឡើងវិញលោកស្រីបញ្ជាក់ថាក
ក្រោយពួកគាត់រងចាំនៅខាងមុខស្ថានទូតអស់រយៈពេល2ម៉ោងទើបតំណាងស្ថានទូតសិង្ហបុរីចំនួន2នាក់បានចេញមកទទួលញ៉ាត់ប៉ុន្តែមិនបានអនុញ្ញាតឲ្យតំណាងស្ត្រីថៃសុកចូលជួបដើម្បីជម្រាបអំពីទុកកង្វល់និងសំណើបន្ថែមនោះទេខ្ញុំសំណូមពរឲ្យស្ថាប័នទាំងអស់គ្រប់ស្ថាប័នទាំងអស់ហើយជាពិសេសគឺជាតិទាំងអន្តរជាតិហើយនឹងសង្គមស៊ីវិលទាំងអស់ហើយនឹងជាពិសេសគឺគ្រប់បណ្ដាប្រទេសដែលគោរពលទ្ធិជាតិបតៃនិងសិទ្ធិមនុស្សទាំងអស់គឺឲ្យលោកផ្ដោតនឹងមើលឃើញពីទុកលំបាករបស់សកម្មជនអ្នកនយោបាយជាពិសេស CNRP តែម្ដងដើម្បីឲ្យពួកគាត់បានដឹងថាតើទុកលំបាករបស់ពួកខ្ញុំយ៉ាងណាជាពិសេសខ្ញុំផ្ដោតទៅលើថាវិបាលទាំងមូលពួកគាត់គោរពសិទ្ធិមនុស្សឲ្យបានត្រឹមត្រូវមិនត្រូវបំភ្លេចចោលទេជាពិសេសសិទ្ធិសញ្ញាភ័យឲ្យត្រាទីក្នុងប៉ារីសតែម្ដងឆ្នាំ90ក៏បំភ្លេចអីហើយសូមឲ្យគាត់នឹងចេះឆ្លាញ់ខ្មែរនិងខ្មែរផងកុំធ្វើបាបខ្មែរគ្នាឯងតទៅមុខទៀតងាកទៅអំពើហឹង្សាលើក្រុមអ្នកតវ៉ាដោយសន្តិវិធីនៅវិញប្រពន្ធសកម្មជនគណៈបកប្រឆាំងលោកយឹមសារ៉េតគឺលោកស្រីអុកគុនធីរៀបរាប់ថាក្រុមសន្តិសុខនិងសមត្ថកិច្ចស្លៀកពាក់ឯកសណ្ឋាននិងស៊ីវិលជាច្រើនអ្នកបានប្រើអំពើហឹង្សាលើក្រុមស្ត្រីថៃសុកដោយរុញច្រាននិងទាញយកបដាបណ្ដាលឲ្យលោកស្រីរងរបួសធ្ងន់និងមួយចំនួនទៀតរងរបួសស្រាលដោយរបួសសើស្បែកនិងមានស្នាមជាំលើដៃជើងជាដើមលោកស្រីចាត់ទុកអំពើហឹង្សានិងការរារាំងពីសំណាក់សន្តិសុខនេះគឺជាអំពើខុសខើនិងរំលោភបំពានលើស្ត្រីទន់ខ្សោយដែលមិនអាចឲ្យពួកគាត់ទទួលយកបានឡើយអង្គជាអង្គលខូខៃជាទីអំផុតមកបីអាស្ត្រីដែលមានភាពទុំចោលជាម្ដាយជាកោពួកគាត់នោះកំឡាំងសិតតែមនុស្សប្រុសមានធំធំមករុញមកច្រានមកអស់គឺគាត់ថានេះជាអង្គអយុធធម៌បំផុតមានទទួលយកអត់បានពួកគាត់ទាំងអស់គ្នានឹងបដិញ្ញាចិត្តមិនចុកចាញ់មិនបញ្ឈប់ត្រឹមនឹងនៅតែស៊ូទៅមុខជាស៊ូរហូតដល់តែពួកគាត់ត្រូវបានដោះលែងឲ្យនៅក្រៅគុកវត្តជូអសីសេរីនៅពុំតាន់អាចតាក់ទងអ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកសានសុកសេហាដើម្បីបោះស្រាយអំពីការរារាំងនិងហិង្សាលើក្រុមស្ត្រីថ្ងៃសុកនេះទេនៅថ្ងៃទី10ខែធ្នូប៉ុន្តែក៏ឡងមកលោកសានសុកសេហាតែងតែលើកឡើងដដែលដដាលថាក្រុមស្ត្រីដែលចេញដាក់ញត្តិនិងតវ៉ាទាំងនោះមិនបានសូមច្បាប់ពីអាជ្ញាធររាជធានីភ្នំពេញទើបអាជ្ញាធរបំបែកដើម្បីរក្សាសណ្ដាប់ធ្នាប់សាធារណៈចំណែកអ្នកនាំពាក្យគណៈកម្មការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកកតាអនវិញលោកប្រាប់វិទ្យុអាស៊ីសេរីថារដ្ឋាភិបាលពុំមានគោលការណ៍អនុញ្ញាតឲ្យក្រុមសន្តិសុខឬសមត្ថកិច្ចប្រើហិង្សាលើអ្នកតវ៉ាដោយអហិង្សានោះទេទោះយ៉ាងណាលោកចាត់ទុកសកម្មភាពតវ៉ារបស់ក្រុមស្ត្រីថៃសុកធ្វើឡើងក្នុងរូបភាពសម្ដែងដើម្បីឆ្លៀតឱកាសកេងចំណេញនយោបាយបងប្អូនប្រជាជនសុខក៏ដូចជាក្រុមផ្សេងៗទៀតតែងតែយកធារកាសពិសេសក្នុងពិធីបន់ចំនួន10ធួនដែលជានេះបង្ហាញទៅរូបភាពឲ្យសង្គមមើលឲ្យបរទេសមើលថាទៅអ្វីឲ្យទៅខុសច្បាប់ដើម្បីឲ្យអាជ្ញាធររៀបរៀងឲ្យទៅព្រឹកគឺរូបនោះបង្ហាញថាកម្ពុជារបស់នោះនេះជាចេតនាអាក្រក់ទុយពីការលើកឡើងរបស់មន្ត្រីរដ្ឋាភិបាលនេះក្រុមអ្នកការពារសិទ្ធិមនុស្សបានថ្កោលទោសអំពើហិង្សាដែលកើតឡើងជាបន្តបន្ទាប់ពីសំណាក់អាជ្ញាធរលើអ្នកតវ៉ាដោយសន្តិវិធីប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាសោកស្ដាយចំពោះអាជ្ញាធរមានសមត្ថកិច្ចដែលបន្តប្រើហិង្សាគំរាមកំហែងនិងរឹតបន្តឹងលើក្រុមស្ត្រីដែលស្វែងរកយុត្តិធម៌ដល់ក្រុមគ្រួសាររបស់ពួកគាត់លោកឲ្យដឹងទៀតថាទម្រង់នៃការតវ៉ាដោយសន្តិវិធីដូចជាការលើកបដានិងស្រែកទាមទារគឺជាការប្រាស្រ័យសិទ្ធិសេរីភាពស្របតាមច្បាប់មិនមែនជាអំពើខុសច្បាប់នោះទេលោកពន្យល់ថាជនដែលប្រាហឹង្សារុញច្រានលើក្រុមអ្នកតវ៉ាទៅវិញទេដែលរំលោភបំពានលើគោលការណ៍ច្បាប់ធ្ងន់ធ្ងរហើយដែលរដ្ឋាភិបាលត្រូវតែចាត់វិធានការតាមច្បាប់ថារដ្ឋាភិបាលគួរតែពិចារណាក្នុងការរៀបចំឬមិនដោះស្រាយឡើងវិញនៅស្ថានភាពសិទ្ធិមនុស្សស្ថានភាពលំហប្រជាធិបតេយ្យទាំងអស់ហ្នឹងដើម្បីឲ្យជំនឿបានថាប្រជាពលរដ្ឋអាចប្រើប្រាស់សិទ្ធិសេរីភាពរបស់គេបានអាចប្រើប្រាស់សិទ្ធិសេរីភាពដោយមិនមានការភ័យខ្លាចអាចសម្រេចចិត្តនៅក្នុងការចូលរួមនៅក្នុងការបោះឆ្នោតដោយសេរីត្រឹមត្រូវជាជារឿងមួយដែលរដ្ឋាភិបាលត្រូវតែដោះស្រាយហើយបើសិនជារដ្ឋាភិបាលមិនមានការដោះស្រាយទេហើយអំពើហិង្សានៅតែបន្តជំនីឬក៏គំរាមកំហែងទៅដល់ប្រជាពលរដ្ឋរបស់ខ្លួនទៀតខ្ញុំគិតថាទៅមុខរដ្ឋាភិបាលនឹងទទួលរងនៅសម្ពាធផ្សេងៗទៀតពីអន្តរជាតិហើយបាទក្រៅពីប្រទេសសមាជិកអាស៊ានរួមមានសិង្ហបុរីនិងឥណ្ឌូនេស៊ីក្រុមស្ត្រីថ្ងៃសុខ
បានដាក់ញត្តិដែលមានខ្លឹមសារដូចគ្នានេះទៅស្ថានទូតប្រទេសប្រជាធិបតេយ្យធំធំដែលជាម្ចាស់ហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមួយចំនួនដូចជាសហរដ្ឋអាមេរិកសហភាពអឺរ៉ុបជប៉ុនអូស្ត្រាលីនិងបារាំងព្រមទាំងការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាជាដើមក្រមស្ត្រីថ្ងៃសុខអះអាងទៀតថាពួកគាត់នៅតែបដិញ្ញាចិត្តចេញតវ៉ានិងដាក់ញត្តិជូនទៅស្ថានទូតប្រទេសប្រជាធិបតេយ្យផ្សេងៗទៀតរហូតតុលាការទម្លាក់ចោលការចោទប្រកាន់និងដោះលែងក្រុមគ្រួសាររបស់ពួកគាត់ឲ្យមានសេរីភាពវិញបើទោះបីពួកគាត់ប្រឈមនឹងការគំរាមកំហែងបៀតបៀននិងអំពើហិង្សាពីសំណាក់អាជ្ញាធរនិងក្រុមសន្តិសុខក៏ដោយព្រោះនេះជាការអនុវត្តសិទ្ធិសេរីភាពស្របតាមច្បាប់បាទលោកអ្នកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងទិវាសិទ្ធិមនុស្សនេះដែរក្រុមអង្គការសមាគមសហជីពយុវជននិងប្រជាពលរដ្ឋប្រមាណជាង200នាក់បានជួបជុំគ្នាប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិខួបលើកទី73កាលពីថ្ងៃទី10ធ្នូនៅទីលានប្រជាធិបតេយ្យពួកគាត់បានផ្ញើសារទាមទាររដ្ឋាភិបាលស្ដារសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញឆ្លើយតបនឹងសំណើរបស់មន្ត្រីអង្គការសង្គមស៊ីវិលមេដឹកនាំរដ្ឋាភិបាលឯកបៈលើកឡើងថាសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនៅក្នុងពេលបច្ចុប្បន្ននេះមានភាពល្អប្រសើរច្រើនជាងនៅក្នុងរបបប៉ុលពតបាទលោកលានៀងនឹងបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនាពេលបន្តិចទៀតបាទសូមអរគុណបាទងាកមកទំនាក់ទំនងកម្ពុជានិងសហរដ្ឋអាមេរិកវិញទីប្រឹក្សាក្រសួងការបរទេសសហរដ្ឋអាមេរិកលោក Derek Chollet ដែលកំពុងបំពេញទស្សនកិច្ចនៅកម្ពុជាបានជំរុញទៅប្រទេសសមាជិកអាស៊ានឲ្យបន្តដាក់សម្ពាធលើរបបយោធាភូមិឲ្យគោរពសេចក្តីសម្រេចចំណុចរបស់អាស៊ានអ្នកវិភាគថានេះជាសារព្រមានរបស់សហរដ្ឋអាមេរិកទៅលោកហ៊ុនសែនឲ្យគោរពគោលការណ៍អាស៊ានដែលតំកល់គោលការណ៍ប្រជាធិបតេយ្យជាធំបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីម៉ៅសុធានីរាយការណ៍ជុំវិញព័ត៌មាននេះថ្ងៃដំបូងនៃដំណើរទស្សនកិច្ចទីប្រឹក្សាក្រសួងការបរទេសអាមេរិកលោក Derek Chollet និងឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោក Patrick Murphy បានជួបជាមួយរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកប្រាក់សុខុននិងរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីលោកកៅកំភួនលោក Derek Chollet សរសេរលើបណ្ដាញសង្គម Twitter ថ្ងៃទី10ខែធ្នូថាលោករីករាយដែលបានជជែកជាមួយនឹងលោកកៅកំភួនខណៈកម្ពុជាដែលខ្លាចជាប្រធានបដូវវេនអាស៊ាននៅឆ្នាំ2022ខាងមុខលោកបន្តធិតថាសហរដ្ឋអាមេរិកផ្ដល់តម្លៃលើភាពជាដៃគូដ៏រឹងមាំរបស់ខ្លួនជាមួយអាស៊ានហើយលោកក៏ជំរុញឲ្យសមាជិកអាស៊ានបន្តការដាក់សម្ពាធលើរបបយោធាភូមិចាលោកក៏ជំរុញទៅសមាជិកអាស៊ានអនុវត្តគោលការណ៍រួម5ចំណុចរបស់អាស៊ានគឺបញ្ឈប់ជាបន្ទាន់អំពើហិង្សានៅប្រទេសភូមាភាគីទាំងអស់ត្រូវអត់ធ្មត់ឲ្យបានខ្ពស់បំផុតការសន្តិភាពក្នុងនៃស្ថាបនាក្នុងចំណោមភាគីពាក់ព័ន្ធត្រូវរកដំណោះស្រាយដោយសន្តិវិធីដើម្បីផលប្រយោជន៍របស់ប្រជាពលរដ្ឋជាវិជ្ជាអសិស្រ័យមិនអាចសុំការអធិប្បាយពីអ្នកនាំពាក្យក្រសួងការបរទេសលោកកុយគួងនិងអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានបានទេនៅថ្ងៃទី10ខែធ្នូដោយទូរស័ព្ទហៅចូលតែគ្មានអ្នកទទួលទោះយ៉ាងណាចំហរបស់មន្ត្រីជាន់ខ្ពស់អាមេរិកបែបនេះហាក់ផ្ទុយពីចំហរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលនឹងខ្លាចជាប្រធានបដូវវេនអាស៊ាននៅឆ្នាំ2022ខាងមុខដែលលោកមានបំណងធ្វើការជាមួយនឹងមេដឹកនាំយោធាភូមាសមាគមអាស៊ានបានសម្រេចមិនអនុញ្ញាតឲ្យភូមាចូលរួមកិច្ចប្រជុំកំពូលរបស់ខ្លួនជាបន្តបន្ទាប់ក្រោយមេដឹកនាំរដ្ឋប្រហារលោកមីនអ៊ុនឡាំងមិនព្រមបញ្ឈប់នៅអំពើហិង្សាបន្ទាប់ពីបានដឹកនាំធ្វើរដ្ឋប្រហារទម្លាក់អ្នកស្រីអង់សានស៊ូជីចេញពីតំណែងកាលពីខែកុម្ភៈឆ្នាំ2021អ្នកវិភាគនយោបាយដែលកំពុងភៀសខ្លួននៅប្រទេសហ្វាំងឡង់លោកកឹមសុខយល់ថាការបំពេញទស្សនកិច្ចនិងការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់អាមេរិកពេលនេះគឺសហរដ្ឋអាមេរិកមានចំហចង់ឃើញកម្ពុជាដើរតួនាទីត្រឹមត្រូវក្នុងនាមជាប្រធានបដូវវេនអាស៊ានលោកយល់ថាសហរដ្ឋអាមេរិកនឹងមិនដកថយឡើយលើការដាក់ទណ្ឌកម្មរបបយោធាភូមិ
លោកកំសុកបន្តថាបើលោកខុនសែននៅតែរក្សាចំហទាញមេដឹកនាំរបបយោធាភូមាចូលរួមក្នុងកិច្ចប្រជុំអាស៊ានខាងមុខនេះកម្ពុជាអាចប្រឈមការដាក់ទណ្ឌកម្មកម្រិតធ្ងន់ពីសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់អាមេរិកកាលណាមន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលអាមេរិកកាំងទៅជួបរំលឹកទល់មុខរដ្ឋាភិបាលកម្ពុជាដល់ផ្ទះច្រើនដងបែបនេះខ្ញុំយល់ថាស្ថានភាពកាន់តែលំបាកហើយប្រសិនបើលោកហ៊ុនសែនអង្គុយលើកៅអីប្រធានអាស៊ានក៏ប៉ុន្តែដើរតួនាទីមិនត្រឹមត្រូវឧទាហរណ៍មិនដោះស្រាយរដ្ឋប្រហារនៅប្រទេសភូមាក៏ប៉ុន្តែបែរជាលើកដំកើងមេរដ្ឋប្រហារមានអង្គលៀងទៅវិញលោកខុនសែនកាលពីថ្ងៃទី7ខែធ្នូកន្លងទៅបានជួបពិភាក្សាជាមួយនឹងរដ្ឋមន្ត្រីការបរទេសភូមាលោកវណ្ណាម៉ោងលីនអំពីកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងប្រទេសទាំងពីរក្នុងជំនួបនោះលោកខុនសែននិងលោកវណ្ណាម៉ោងលីនបានពិភាក្សាគ្នាអំពីបញ្ហាអាស៊ានផងដែរដោយលោកខុនសែននឹងជំរុញឲ្យអាស៊ានមានកិច្ចសហប្រតិបត្តិការល្អជាមួយនឹងភូមាប្រមុខការទូតភូមារូបនោះក៏បានជូនលិខិតរបស់មេដឹកនាំរបបយោធាភូមាលោកមីនអ៊ុនឡាំងអញ្ជើញលោកហ៊ុនសែនទៅទស្សនកិច្ចនៅភូមានៅថ្ងៃទី7និងទី8ខែមករាខាងមុខហើយលោកហ៊ុនសែនក៏បានយល់ព្រមតាមការអញ្ជើញនេះកាលពីថ្ងៃទី9ខែធ្នូលោកហ៊ុនសែនថ្លែងថាទោះមានការរិះគន់យ៉ាងណាក្តីប៉ុន្តែលោកនឹងព្យាយាមធ្វើការជាមួយនឹងមេដឹកនាំប្រទេសភូមាលោកហ៊ុនសែនអះអាងថាតាមគោលការណ៍កងសង្ស៊ីសរបស់អាស៊ានគឺត្រូវធ្វើការដោយមានសមាជិកទាំង10នៃប្រទេសអាស៊ានចា៎នាងខ្ញុំមកសុធានីវិទ្យុអាស៊ីសេរីប្រធានាធិបតី Washington បាទជាមួយគ្នានេះដែរអង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ជំរុញឲ្យមន្ត្រីជាន់ខ្ពស់ការបរទេសអាមេរិកលើកឡើងនៅរាល់ទម្រង់នៃការរំលោភសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនិងសេរីភាពសារព័ត៌មានក្នុងជំនួបជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងថ្នាក់ដឹកនាំជាន់ខ្ពស់ដទៃទៀតនាយករងនៃអង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson បញ្ជាក់ក្នុងសេចក្តីថ្លែងការណ៍នៅថ្ងៃទី10ធ្នូដែលជាថ្ងៃទិវាសិទ្ធិមនុស្សអន្តរជាតិថាទីប្រឹក្សាក្រសួងការបរទេសអាមេរិកលោក Derek Chollet គួរតែទាមទារឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ឈប់ការបង្ក្រាបដល់គណៈបកប្រឆាំងដែលរហូតដល់មានការចាប់ឃុំខ្លួនការកាត់ក្តីមនុស្សទាំងវងនិងកិច្ចសហការជាមួយអាជ្ញាធរថៃក្នុងការចាប់បញ្ជូនពលរដ្ឋខ្មែរដែលមានសិទ្ធិស្របច្បាប់ជាជនភៀសខ្លួនត្រឡប់ទៅកម្ពុជាវិញជាដើមសេចក្តីថ្លែងការណ៍បន្តថាលោក Derek Chollet គួរយកឱកាសនេះជំរុញឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ឈប់ការធ្វើទុកបុកម្នេញនិងធានាដល់សិទ្ធិបញ្ចេញមតិរបស់ប្រជាពលរដ្ឋនិងធានាឲ្យមានសិទ្ធិសេរីភាពផ្នែកសារព័ត៌មានបាទលោកនាងកញ្ញាជាទីមេត្រីក្រៅពីការតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីតាមបណ្ដាញសង្គម Facebook YouTube Telegram លោកអ្នកនាងក៏អាចតាមដានស្ដាប់ការផ្សាយរបស់យើងខ្ញុំតាមរយៈបណ្ដាញសង្គម Instagram របស់វិទ្យុអេស៊ីសេរីតាមរយៈតំណភ្ជាប់ www.instagram.com/rfa ខ្មែរវិទ្យុអេស៊ីសេរីបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីលោកនាងងាយស្រួលតាមដានការផ្សាយរបស់វិទ្យុអេស៊ីសេរីគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទរបស់អស់លោកនាងបាទសូមអរគុណបាទលោកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងជីវិតសកម្មជនគណបកប្រឆាំងវិញម្ដងសាច់ញាតិអ្នកការពារសិទ្ធិមនុស្សនិងអ្នកធ្វើការងារសង្គមសោកស្ដាយចំពោះការស្លាប់របស់សកម្មជនគណបក្សសង្គ្រោះជាតិលោកស៊ិនខុនថានៅតែមានមន្ទិលសង្ស័យចំពោះរឿងឃាតកម្មនេះពួកគេនៅតែមិនអស់ចិត្តថាលោកស៊ិនខុនដែលជាសកម្មជនការងារសង្គមជាអ្នកតស៊ូព្យាយាមសិក្សារៀនសូត្រជាពលរដ្ឋស្លូតត្រង់តស៊ូអត់ធន់បែរជាត្រូវគេកាប់សម្លាប់ពួកគេនៅតែសង្ស័យថាការស្លាប់របស់លោកស៊ិនខុនជាឃាតកម្មផ្នែកនយោបាយតើលោកស៊ិនខុនកាលនៅមានជីវិតគឺជាអ្នកតស៊ូអត់ធន់យ៉ាងណាខ្លះបាទសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនៅពេលបន្តិចទៀតបាទសូមអរគុណ
បាទលោកអ្នកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងបញ្ហាចំនួនដីធ្លីនៅភូមិភិអេសាណាវិញជនជាតិដើមភាគតិចភ្នងជាចានគ្រួសាររស់នៅខេត្តមណ្ឌលគិរីបានលើកដៃសំពះអង្វរស្នើសុំឲ្យអាជ្ញាធរខេត្តនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផ្ដល់កិច្ចអន្តរាគមន៍ជាបន្ទាន់មួយករណីអុកញ៉ាម្នាក់ឃុបឃិតជាមួយនឹងអាជ្ញាធរស្រុកលបធ្វើប្លង់រឹងដើម្បីរំលោភយកដីសមូហភាពរបស់ពួកគាត់ទំហំ42ហិកតាពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីខែសុនងរាយការណ៍ជុំវិញព័ត៌មាននេះពលរដ្ឋជនជាតិដើមភាគតិចភ្នំ8គ្រួសារមានសមាជិក36នាក់រស់នៅភូមិពុត្រូលើឃុំសែនមនោរម្យស្រុកអូររាំងនៅថ្ងៃទី10ខែធ្នូបាននាំគ្នាតវ៉ាដោយដង្ហើយរកយុត្តិធម៌ក្នុងករណីអុកញ៉ាម្នាក់ឈ្មោះស្រីចន្ទធូបានឃុបឃិតជាមួយអភិបាលស្រុកអូររាំងលោកសៀកមូនីលបធ្វើប្លង់រឹងប៉ះចំដីសមរភាពរបស់ពួកគាត់ទំហំ42ហិកតាតំណាងពលរដ្ឋលោកមលុះតេនឲ្យដឹងថាអ្នកភូមិភ្នាក់ផ្អើលនៅគ្រាដែលដីសមរភាពដែលពួកគាត់អាស្រ័យផល42ឆ្នាំមកហើយបែរជាមានប្លង់រឹងដោយឈ្មោះអុកញ៉ាស្រីចន្ទធូជាម្ចាស់កម្មសិទ្ធិលោកបញ្ជាក់ថាអ្នកភូមិមិនដឹងថាគេលួចធ្វើប្លង់រឹងនៅពេលណានោះទេហើយមកទល់ពេលនេះពួកគាត់មិនអាចចូលទៅអាស្រ័យផលនៅលើដីនោះបានឡើយលោកសំពះអង្វរស្នើសុំរដ្ឋាភិបាលផ្ដល់ដំណោះស្រាយបន្ទាន់មួយព្រោះប្រសិនបើរបូតដីនោះពួកលោកនឹងគ្មានដីបង្កបង្កើនផលចិញ្ចឹមជីវិតទៀតទេអាញាធរជាមួយអុកញ៉ាស្រីមន្តូគាត់ចុចកដោរបស់ខ្ញុំគេលួចចុចយកថោប្លង់រឹងហ្មងកម្មសិទ្ធិរបស់គេហ្មងសម្ហុំដីរបស់ខ្ញុំ42ហិកតាលើក្បាលដីរបស់ខ្ញុំពលរដ្ឋម្នាក់ទៀតលោកស្រីជើបេនថ្លែងថាដីសមរភាពទាំងនេះគឺជាអាយុជីវិតរបស់ពលរដ្ឋ8គ្រួសារអាស្រ័យផលជាង4ទសវត្សរ៍មកហើយលោកស្រីថាដីសមរភាពទាំងនោះអ្នកភូមិតែងតែធ្វើចំការវិលជុំដូចជាដាំដំឡូងនិងស្រូវជាដើមពួកខ្ញុំតែរួមដោយសារដីហ្នឹងហើយបើអត់ដីពួកខ្ញុំនឹងមិនធ្វើហើយជាភាពតែយកអានេះតែពួកខ្ញុំជោគជ័យភាពតែមានតែដាំស្រូវដាំដំឡូងដាំបន្លែក្នុងឆ្កាចំកូនចំចៅតែប៉ុណ្្នឹងឯងហើយចុះបើនេះធ្វើការនិរដ្ឋគាត់បំពេញប្រជាជនអញ្ចឹងប្រជាជនរស់នៅកន្លែងណាវត្តឈូអាស៊ីសេរីមិនអាចតាក់ទងសុំការបំភ្លឺរឿងនេះពីអភិបាលស្រុកអូររាំងលោកសៀកមូនីនិងអ្នកណាំពាក្យសាលាខេត្តមណ្ឌលគិរីលោកសុនសរុនបានណឡើយទេនៅថ្ងៃទី10ខែធ្នូដោយទូរស័ព្ទហៅចូលច្រើនដងតែគ្មានអ្នកលើកចំណែកអុកញ៉ាស្រីចន្ទធូក៏មិនអាចតាក់ទងបានដែរនៅថ្ងៃដដែលនេះប៉ុន្តែអភិបាលស្រុកអូររាំងលោកសៀកមូនីបានប្រាប់ពលរដ្ឋថាលោកមិនបានរំលោភយកដីសមរភាពទាំងនេះទេហើយអាជ្ញាធរស្រុកកំពុងសិក្សានិងរកដំណោះស្រាយតាមស្ថានភាពជាក់ស្ដែងជុំវិញរឿងនេះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតពន្យល់ថាការធ្វើប្លង់រឹងឬចុះបញ្ជីកម្មសិទ្ធិដីធ្លីអាចធ្វើឡើងបានត្រូវមានការព្រមព្រៀងជាមួយពលរដ្ឋដែលមានព្រំដីជាប់គ្នានិងត្រូវបិទប្រកាសជាសាធារណៈប្រសិនបើគ្មានការតវ៉ាទៅមន្ត្រីជំនាញមានសិទ្ធិចាញ់ប្លង់រឹងបានលោកបញ្ជាក់ថាប្រសិនបើការធ្វើប្លង់រឹងដោយស្ងាត់ស្ងាត់ដោយមិនអនុញ្ញាតឲ្យពលរដ្ឋដែលធ្លាប់កាន់កាប់ដីបានដឹងឮគឺជាទង្វើខុសច្បាប់ជាបានកម្មសិទ្ធិដីធ្លីណាដែលបានមកដោយមានលក្ខណៈមិនសមស្របហើយបងប្អូនជាពលរដ្ឋដែលរងផលប៉ះពាល់ព្រោះថាគាត់កាន់កាប់អាស្រ័យផលយូរហើយគាត់ជាអ្នកកាន់កាប់ដីហ្នឹងប៉ុន្តែមានអ្នកផ្សេងទៅជាមានបានកម្មសិទ្ធិនៅលើដីហ្នឹងអាហ្នឹងគាត់អាចនឹងប្តឹងធ្វើការតវ៉ាទៅស្ថាប័នពាក់ព័ន្ធហ្នឹងដើម្បីឲ្យធ្វើការស្រាវជ្រាវនិងស៊ើបអង្កេតស្វែងរកយុត្តិធម៌សម្រាប់ពួកគាត់ណាមន្ត្រីសង្គមស៊ីវិលរូបនេះស្នើឲ្យអាជ្ញាធរខេត្តមណ្ឌលគិរីនិងស្ថាប័នពាក់ព័ន្ធត្រូវស្រាវជ្រាវឡើងវិញករណីនេះថាតើការចុះបញ្ជីដីនេះត្រឹមត្រូវតាមច្បាប់ដែរឬយ៉ាងណាទីប្រឹក្សាបណ្ដាញសហគមន៍ជនជាតិដើមភាគតិចភ្នងលោកក្រឹងតុលាចាត់ទុកចំនួនដីធ្លីនេះថាជាកំហុសឆ្គងរបស់អាជ្ញាធរខេត្តមណ្ឌលគិរីដែលគ្មានយន្តការច្បាស់លាស់ការពារដីសមរភាពដែលជាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋចា៎នាងខ្ញុំខែសុណងវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកអ្នកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងបញ្ហាបរិស្ថានព្រៃឈើវិញម្ដងមន្ត្រីសង្គមស៊ីវិលនិងសកម្មជនបរិស្ថានរិះគន់តុលាការខេត្តរតនគិរីថាបានពន្យារពេលអនុវត្តច្បាប់លើមេភូមិនិងមេឃុំក្នុងសំណុំរឿងបទល្មើសឧក្រិដ្ឋព្រៃឈើពួកគេចាត់ទុកទៅនេះថាជាការឆ្លប់បញ្ចាំងពីភាពកំសោយនៃការអនុវត្តច្បាប់បាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកលេងម៉ាលីរាយការណ៍ជុំវិញព័ត៌មាននេះមន្ត្រីសង្គមស៊ីវិលនិងសកម្មជនបរិស្ថានរិះគន់តុលាការខេត្តរតនគិរីថាពន្យាពេលអនុវត្តច្បាប់លើមេភូមិនិងមេឃុំក្នុងសំណុំរឿងបទល្មើសព្រៃឈើពួកគេចាត់ទុកទង្វើនេះថាឆ្លុះបញ្ចាំងពីភាពកំសោយនៃការអនុវត្តច្បាប់
មន្ត្រីអង្គការសង្គមស៊ីវិលនិងសកម្មជនបរិស្ថានបន្តទាមទារឲ្យតុលាការខេត្តរតនគិរីសហការជាមួយមន្ត្រីនគរបាលយុតិធធថាត្រូវនាំខ្លួនមេភូមិកែងសាន់លោកញួងគួតនិងមេឃុំសេដាលោកអង្គប៊ុនធៀងរួមទាំងអ្នកពាក់ព័ន្ធមកផ្ដន់ទោសតាមច្បាប់ការលើកឡើងនេះគឺក្រោយពីមេភូមិនិងមេឃុំរូបនេះបានខុបខិតជាប្រព័ន្ធចុះហត្ថលេខាផ្ទេរសិទ្ធិកាន់កាប់ដីធ្លីទំហំរាប់រយហិកតាស្ថិតក្នុងដែនជម្រកសត្វព្រៃលំផាត់បង្កើតឲ្យមានអក្រិតកម្មព្រៃឈើជាច្រើនរួមមានការទន្ទ្រានដីព្រៃអភិរក្សខុសច្បាប់និងកាប់ឈើមានតម្លៃខុសច្បាប់ជាដើមសកម្មជនបរិស្ថានដែលជាជនជាតិដើមភាគតិចទំពួនលោកខាំនិនប្រាប់វិទ្យុអស៊ីសេរីនៅថ្ងៃទី10ធ្នូថាអ្នកភូមិ4នាក់បានបង្ហាញផុសតាងនិងឯកសារជាច្រើនដែលមេភូមិកែងសាន់និងមេឃុំសេដាមានជាប់ពាក់ព័ន្ធការកាប់ទន្ទ្រានដីព្រៃអស់រាប់រយហិកតាទៅកាន់ព្រះរាជអាជ្ញានិងចៅក្រមខេត្តរតនគិរីជាបន្តបន្ទាប់តាំងពីឆ្នាំ2017ប៉ុន្តែលោកថារហូតមកដល់ពេលនេះពុំឃើញតុលាការចាប់ខ្លួនមេភូមិនិងមេឃុំទាំងពីររូបនេះទៅផ្ដន្ទាទោសតាមច្បាប់នៅឡើយទេលោកអស់ហើយលោកជាប្រវត្តិអស់កម្លាំងហើយបាទធ្វើមិនអត់ចាញ់ទេវាអស់លីងលោះទៅនោះដើមធ្វើជាប្រវត្តិត្រឡប់ប្របីអីកន្លែងតំបន់ត្រឡប់ជំនឿអីត្រឡប់ដាក់មកចាំអូខ្ញុំក្បីគ្មានសល់ទេគាត់ជំរះអស់លីងលោះទៅនោះមេភូមិនោះសកម្មជនបរិស្ថានរូបនេះបន្ថែមថាដោយសារខ្វះការអនុវត្តច្បាប់បែបនេះទើបធ្វើឲ្យសកម្មភាពកាប់បំផ្លាញព្រៃសហគមន៍ភូមិកែងសាន់កាន់តែរៀលធំឡើងរហូតឈានដល់បាត់បង់ព្រៃទាំងស្រុងបាទខ្ញុំដាក់ដើមខ្ញុំដាក់ពាក្យប្តឹងតាំងពី2017នោះឡើងតាំងពីដើមធ្វើនៅសូទាំងអស់ដល់ដើមធ្វើដួលឡើងគ្មានសល់ពីណាធ្វើមិនភូមិមិនឃុំគាត់នៅតែគាត់អញ្ចឹងសំខាន់ដូចខ្ញុំថាហ្នឹងហើយគាត់មានលុយមានកាក់ហ្នឹងណាលក់ដីព្រៃហ្នឹងបាទគាត់លក់ដីព្រៃហើយគាត់យកលុយទៅប្រើហ្នឹងវាយើងធ្វើមិនអស់លេងលុតអីហ្នឹងសង្គមធម្មជាតិមានសល់ណាសល់សម្បត្តិបរដ្ឋក្នុងតំបន់ឃុំស្ដានេះចេះតិចអីប្រព័ន្ធហេតារាប់ម៉ឺនហេតានោះតំណាងអាយកាអមតុលាការខេត្តរតនគិរីលោកកៅភក្តីបានកោះហៅជនជាតិដើមភាគតិចទំពួន4នាក់រួមទាំងលោកខំនិនឲ្យចូលបំភ្លឺក្នុងសវនាការនៅថ្ងៃទី8ខែធ្នូក្នុងនាមជាដើមមិនដឹងក្នុងសំណុំរឿងកាប់រុករានដីព្រៃធ្វើជាកម្មសិទ្ធិក្នុងភូមិកែងសាន់ឃុំសេដានៃដែនជម្រកសត្វព្រៃលំផាត់ប៉ុន្តែតុលាការបែរជាលើកពេលជំនុំជម្រះទៅថ្ងៃក្រោយដោយគ្មានការកំណត់អ្នកនាំពាក្យសាលាដំបងខេត្តរតនគិរីលោកកៅពិសុទ្ធថ្លែងថាលោកមិនដឹងពីមូលហេតុដែលចៅក្រមជំនុំជម្រះលើកពេលសវនាការរឿងក្តីនេះឡើយហើយក៏មិនអាចបកស្រាយចំពោះមតិរិះគន់នានាបានដែរព្រោះនេះជាឆន្ទានុសិទ្ធិរបស់ចៅក្រមលោកខំនិនបន្ថែមថាកន្លងទៅតំណាងអัยការនិងចៅក្រមស៊ើបសួរបានចុះពិនិត្យស្ថានភាពព្រៃឈើជាក់ស្ដែងពីទំហំព្រៃឈើរាប់ពាន់ហិកតាដែលជាកន្លែងជនជាតិដើមភាគតិចអាស្រ័យផលក្នុងដែនជម្រកសត្វព្រៃលំផាត់ដែលត្រូវបានអាជ្ញាធរមូលដ្ឋានខុបខិតគ្នាពុះលក់បែបអនាធិបតេយ្យវិទ្យុអស៊ីសេរីមិនទាន់អាចតាក់ទងសុំការបំភ្លឺរឿងនេះពីមេភូមិកែងសាន់លោកញួងគួតនិងមេភូមិសេដាលោកអង្គប៊ុនធៀងបាននៅឡើយទេនៅថ្ងៃទី10ធ្នូជុំវិញរឿងនេះមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាត់ហុកដែលតែងតែចូលរួមស្ដាប់សវនាការគឺលោកប៉ែនប៊ុនណាអះអាងថាតុលាការខេត្តរតនគិរីបានរកឃើញកំហុសរបស់មេភូមិនិងមេឃុំរួមទាំងអ្នកពាក់ព័ន្ធប៉ុន្តែមិនទាន់ចាប់ខ្លួនជនសង្ស័យទាំងនេះនៅឡើយទេលោកថាក្នុងបណ្ដឹងរបស់សហគមន៍បានបញ្ជាក់ពីអាជីវកម្មឈើទ្រង់ទ្រាយធំដែលឈ្មោះបានកាប់រំលំឈើមូលធំធំចេញពីដែនជម្រកសត្វព្រៃលំផាត់ទៅលក់នៅប្រទេសវៀតណាមមានជាប់ពាក់ព័ន្ធមេភូមិកែងសាន់មេភូមិសមុទ្រក្រោមនិងមេឃុំសេដាបាទពីព្រោះវាអត់ដែលឃើញថាអ្នកទៅកាប់រៀនដីព្រៃធំធំនោះមានជាប់គុកវាជាប់តែអ្នកការពារព្រៃឈើហ្នឹងអញ្ចឹងវាអយុត្តិធម៌បាទទោះបីជាមានការកែតម្រង់ប្រមាណ5ឆ្នាំជាងក៏តែគាត់ថារឿងនេះវាដូចថាដូចជាអត់ទាន់ដែរគាត់ថាហ្នឹងវាជាចន្ទៈរបស់រដ្ឋមន្ត្រីក្រសួងយុត្តិធម៌ចន្ទៈរបស់តុលាការយើងនេះសិនជាលោកមានចន្ទៈខ្ញុំគិតថាវាមិនប្រប៉ាក្នុងការកែតម្រង់ប្រព័ន្ធយុត្តិធម៌ឲ្យមានភាពយុត្តិធម៌កាលពីឆ្នាំ2017មេភូមិកែងសាន់និងមេឃុំសេដាបានប្តឹងសកម្មជនបរិស្ថានលោកខំនិននិងប្រជាសហគមន៍3នាក់ទៀតទៅតុលាការ3សំណុំរឿងទាក់ទងនឹងបទល្មើសព្រៃឈើជនជាតិដើមភាគតិចថាអាជ្ញាធរមូលដ្ឋានបានរកវិធីទម្លាក់កំហុសលើពលរដ្ឋណាដែលឈឺឆ្អាលរឿងបទល្មើសព្រៃឈើព្រោះខ្លាចប៉ះពាល់ផលប្រយោជន៍របស់ខ្លួនខ្ញុំបាទលេងម៉ាលីវិទ្យុអស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកអ្នកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងស្ថានភាពជំងឺ Covid-19 វិញអ្នកជំងឺចំនួន4នាក់ទៀតបានស្លាប់ព
ដែលធ្វើឲ្យករណីស្លាប់ដោយសារជំងឺ Covid-19 បានកើនឡើងជិត 3,000 អ្នកហើយក្រសួងសុខាភិបាលឲ្យដឹងថាក្នុងចំណោមអ្នកស្លាប់ទាំង4អ្នកនោះមាន3អ្នកមិនបានចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 នោះទេចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមានចំនួន15អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR គិតត្រឹមព្រឹកថ្ងៃទី10ខែធ្នូកម្ពុជាមានអ្នកកើតជំងឺ Covid-19 ប្រមាណ 120,000 អ្នកក្នុងនោះអ្នកជាសះស្បើយមានចំនួនជាង 110,000 អ្នកក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី8ធ្នូរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនដល់ប្រជាពលរដ្ឋដែលគ្រប់អាយុបានប្រមាណ10លាននាក់សម្រាប់ដូសទី1និងជាង9លាន7សែននាក់សម្រាប់ដូសទី2ចំណែកកុមារនិងយុវជនដែលមានអាយុចាប់ពី5ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានប្រមាណ4លាននាក់ក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជាង4លាននាក់បាទលោកអ្នកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអសីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកក្រៅពីលោកអ្នកនាងស្ដាប់ការផ្សាយរបស់វិទ្យុអសីសេរីតាមបណ្ដាញសង្គម Facebook និង YouTube នោះលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយរបស់យើងខ្ញុំក្នុងពេលដំណើរគ្នានេះដែរតាមរយៈវិទ្យុរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ឬតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាសខ្លី 13715 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធារកាសខ្លី 9960 kHz ស្មើនឹងកម្ពស់ 30 ម៉ែត្រនិង 11240 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្របាទសូមអរគុណបាទលោកអ្នកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងការប្ររព្ធទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូវិញក្រុមអង្គការសមាគមសហជីពយុវជននិងប្រជាពលរដ្ឋប្រមាណជាង200នាក់បានជួបជុំគ្នាប្ររព្ធទិវាសិទ្ធិមនុស្សអន្តរជាតិខូបលើកទី73កាលពីថ្ងៃទី10ធ្នូនៅទីលានប្រជាធិបតេយ្យក្នុងរាជធានីភ្នំពេញពួកគាត់បានផ្ញើសារទាមទាររដ្ឋាភិបាលស្ដារសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញឆ្លើយតបនឹងសំណើរបស់មន្ត្រីអង្គការសង្គមស៊ីវិលមេដឹកនាំរដ្ឋាភិបាលឯកបកលើកឡើងថាសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនៅក្នុងពេលបច្ចុប្បន្ននេះមានភាពល្អប្រសើរជាងក្នុងរបបប៉ុលពតបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីខែសុនងរាយការណ៍ពឹកស្ដារជុំវិញព័ត៌មាននេះក្រុមអង្គការសមាគមសហជីពយុវជននិងប្រជាពលរដ្ឋដែលចូលរួមប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូលើកឡើងស្រដៀងគ្នាថាស្ថានភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យកាន់តែបន្តធ្លាក់ចុះដុនដាបថែមទៀតក្នុងបរិបទជំងឺ COVID-19 ក្រុមសង្គមស៊ីវិលប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិនៅឆ្នាំនេះក្រោមប្រធានបទស្ដារសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាក្នុងបរិបទជំងឺ COVID-19អញ្ញាធរបានដាក់ពង្រាយកងកម្លាំងចម្រុះប្រមាណ30នាក់ដើម្បីតាមដានឃ្លាំមើលសកម្មភាពរបស់ក្រុមអង្គការសង្គមស៊ីវិលនាយកប្រតិបត្តិនៃអង្គការសម្ព័ន្ធភាពការពារសិទ្ធិមនុស្សហៅកាត់ថាច្រាក់និងជាតំណាងឲ្យក្រុមការងាររៀបចំកម្មវិធីលោករស់សុថាថ្លែងថាស្ថានភាពនយោបាយនិងការរំលោភសិទ្ធិមនុស្សនៅកម្ពុជានៅតែជាបញ្ហាធ្ងន់ធ្ងរនៅឡើយលោកអំពីលនីវរដ្ឋាភិបាលត្រូវធានាថាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យត្រូវបានស្ដារឡើងវិញដើម្បីឲ្យប្រជាជាតិកម្ពុជាទាំងមូលរស់នៅដោយសុខដុមរមនាជាមួយគ្នាពិភពលោកគេបានដើរដល់សិទ្ធិសត្វទៅទៀតសិទ្ធិធម្មជាតិសម្បីតដើមឈើហ្នឹងក៏មិនត្រូវឲ្យប៉ះពាល់ដែរសម្បីតប៉ះស្លឹកឈើដែលអត់មានហេតុផលដែលភាពចាំបាច់គឺយើងមិនត្រូវទៅកាត់ស្លឹកឈើផងដូច្នេះយើងត្រូវតែយល់ហើយចឹងថាទស្សនវិជ្ជានេះខ្ញុំសូមថាចាប់ពីថ្ងៃនេះទៅឲ្យយើងមូលមាត់គ្នាទាំងអស់គ្នាថាសិទ្ធិមនុស្សគឺដើម្បីកសាងនូវសេចក្តីសុខសុភមង្គលរបស់ប្រទេសយើងរបស់ប្រជាជនយើងរបស់ប្រជាជាតិយើងនិងពិភពលោកទាំងមូលសកម្មជនសិទ្ធិមនុស្សនិងបរិស្ថានតំណាងកសិករកម្មករនិងយុវជនបានសម្ដែងកង្វល់ជាហោហែអំពីការរំលោភបំពានសិទ្ធិជាច្រើនដូចជាសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយសិទ្ធិសេរីភាពបញ្ចេញមតិសិទ្ធិនៃការជួបប្រជុំសិទ្ធិទទួលបានព័ត៌មាននិងការរំលោភបំពានសិទ្ធិការងារពីនិយោជកព្រមទាំងការរំលោភសិទ្ធិដីធ្លីជាដើមពួកគាត់ទាមទារឲ្យរដ្ឋាភិបាលបញ្ឈប់ការធ្វើទុកបុកម្នេញគ្រប់បែបយ៉ាងហើយត្រូវបើកលំហប្រជាធិបតេយ្យនិងសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋឡើងវិញ
ក្រៅពីនេះអ្នករៀបចំកម្មវិធីក៏បានធ្វើពិធីបង្សកូលឧទ្ទិសកុសលដល់បុព្វបុរសដែលបានពលីជីវិតដើម្បីបុព្វហេតុសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យរួមមានមន្ត្រីសមាគមអាត6លោកច័ន្ទសូវ៉េតអ្នកវិភាគនយោបាយបណ្ឌិតកែមលីនិងសកម្មជនប្រៃឈើលោកឈុតវុទ្ធីជាដើមប្រធានផ្នែកកម្មវិធីស្រាវជ្រាវនិងតស៊ូមតិនៃសមាគមបណ្ដាញយុវជនកម្ពុជាហៅកាត់ថា CYN លោកហេងកំហុងនិយាយថាសិទ្ធិចូលរួមការពារធនធានធម្មជាតិក្នុងចំណោមសិទ្ធិសំខាន់ៗជាច្រើនទៀតក៏កំពុងរងនឹងការរំលោភបំពានជាខ្លាំងពីសំណាក់អាជ្ញាធររដ្ឋាភិបាលលោកសង្កេតឃើញថាប្រជាពលរដ្ឋនិងក្រុមយុវជនដែលបានចូលរួមកិច្ចការពារបរិស្ថាននិងធនធានធម្មជាតិត្រូវបានអាជ្ញាធរចាប់ខ្លួននិងចោទប្រកាន់ជាបន្តបន្ទាប់ខ្ញុំស្នើសុំឲ្យបញ្ឈប់ការរឹតបន្តឹងសិទ្ធិសេរីភាពទៅដល់សកម្មជនមូលដ្ឋានបណ្ដាញការពារធនធានធម្មជាតិនិងប្រជាពលរដ្ឋដែលមានបំណងក្នុងការចូលរួមការពារធនធានធម្មជាតិនិងបរិស្ថានពីព្រោះអីការចូលរួមការពារធនធានធម្មជាតិបរិស្ថានហើយនិងជីវៈចម្រុះគឺជាករណីយកិច្ចរបស់ពលរដ្ឋមិនត្រឹមតែប៉ុណ្ណោះទៀតសោតការចូលរួមរបស់ប្រជាពលរដ្ឋមិនត្រឹមតែបានការពារមហោបអាហាររបស់ពួកគាត់ដែលជាអ្នកដកហូតអនុផលពីធនធានធម្មជាតិទេប៉ុន្តែជាការចូលរួមដ៏មានប្រសិទ្ធភាពនៅក្នុងកិច្ចការពារធនធានធម្មជាតិឲ្យមាននិរន្តរភាពជាមួយគ្នានេះតំណាងយុវជនចលនាមេដាធម្មជាតិកញ្ញាសុនរដ្ឋាខកចាត់រដ្ឋាភិបាលចាប់ខ្លួនសកម្មជនបរិស្ថានដាក់ពន្ធនាគារនិងចោទប្រកាន់ធ្ងន់ធ្ងរពីបទរួមគំនិតក្បត់ខណៈពួកគាត់គ្រាន់តែអនុវត្តសិទ្ធិសេរីភាពស្របច្បាប់និងការពារផលប្រយោជន៍សាធារណៈកម្មភាពពួកយើងគឺគ្រាន់តែធ្វើឡើងដើម្បីការពារសិទ្ធិមនុស្សនិងបរិស្ថានយើងចង់ឃើញបរិស្ថានឲ្យនៅគង់វង្សដល់កូនចៅយើងជំនាន់ក្រោយយើងគ្រាន់តែចង់ឲ្យធនធានធម្មជាតិនៅគង់វង្សរហូតទៅអញ្ចឹងទៅសកម្មភាពទាំងអស់ហ្នឹងត្រូវបានលើកទឹកចិត្តពីបណ្ដាប្រទេសជាអន្តរជាតិនៅក្រៅហើយមានស្ថានទូតមានអីគ្រប់គ្រងពួកយើងប៉ុន្តែខណៈពេលហ្នឹងយើងបែរជាទទួលបទចោតនៅក្នុងប្រទេសអញ្ចឹងក្នុងនាមខ្ញុំតំណាងឲ្យចលនាមេដាធម្មជាតិនិងយុវជនទាំងអស់ដែលធ្វើការទៅលើរឿងសិទ្ធិមនុស្សរឿងធនធានធម្មជាតិនាងខ្ញុំណាសូមទៅរដ្ឋាភិបាលទម្លាក់បទចោតទៅលើក្រមចលនាមេដាធម្មជាតិទាំង6នាក់ក៏ដូចជាទម្លាក់ចោលនៅការចោតប្រកាន់ទៅលើសកម្មជនដទៃទៀតដែលគាត់អនុវត្តសិទ្ធិការប្រារព្ធទិវាសិទ្ធិមនុស្ស10ធ្នូនៅទីលានប្រជាធិបតេយ្យនេះមានអ្នកចូលរួមប្រមាណជាង200នាក់ក្នុងនោះក៏មានតំណាងការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិនិងតំណាងអង្គទូតប្រទេសប្រជាធិបតេយ្យមួយចំនួនផងដែរប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនីសុខាមានប្រសាសន៍ថាកន្លងមករដ្ឋាភិបាលមិនបានឆ្លើយតបជាវិជ្ជមានចំពោះការស្នើសុំរបស់សហគមន៍ជាតិនិងអន្តរជាតិជាពិសេសសហភាពអឺរ៉ុបពាក់ព័ន្ធនឹងការស្ដារឡើងវិញនៃការគ្រប់សិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនោះទេលោកយល់ថាចំនួននយោបាយរ៉ាំរ៉ៃសប្តាហ៍ថ្ងៃនេះគឺជាចំណែកធ្វើឲ្យស្ថានភាពសិទ្ធិមនុស្សធ្លាក់ចុះធ្ងន់ធ្ងរដូចជាការចាប់ខ្លួនសកម្មជនដោយគ្មានមូលដ្ឋានច្បាប់កើនឡើងនិងអំពើហិង្សាលើសកម្មជននយោបាយជាបន្តបន្ទាប់រហូតដល់មានករណីកាប់សម្លាប់សកម្មជនបកប្រឆាំងម្នាក់គឺលោកស៊ិនខុនជាដើមហើយគ្មានការស៊ើបអង្កេតច្បាស់លាស់ឡើយលោកបន្តថាបញ្ហានេះកំពុងធ្វើឲ្យប្រជាពលរដ្ឋសកម្មជនសិទ្ធិមនុស្សនិងសកម្មជននយោបាយភ័យខ្លាចក្នុងការប្រើប្រាស់សិទ្ធិសេរីភាពដែលមានចែងនៅក្នុងច្បាប់ជាតិនិងអន្តរជាតិយើងស្នើឲ្យរដ្ឋាភិបាលមុននឹងឈានទៅដល់រៀបចំការបោះឆ្នោតនៅក្នុងឆ្នាំ2022-23យើងស្នើទៅដល់រដ្ឋាភិបាលធ្វើយ៉ាងណាដើម្បីងាកមកធ្វើការសម្រុះសម្រួលខាងនយោបាយដើម្បីតម្កល់ផលប្រយោជន៍ជាតិអានេះគឺជារឿងមួយដែលចាំបាច់បំផុតដើម្បីរៀបចំស្ថានភាពបរិយាកាសនយោបាយបរិយាការសិទ្ធិមនុស្សឲ្យមានប្រជាពលរដ្ឋមានភាពបកក្តៅនិងមានសេរីភាពគ្រប់គ្រាន់ក្នុងការចូលរួមសម្ដែងមតិសម្ដែងឆន្ទៈរបស់ខ្លួនក្នុងការដំណើរការបោះឆ្នោតនៅពេលខាងមុខទី2គឺស្នើសុំឲ្យរដ្ឋាភិបាលដោះលែងនិងទម្លាក់ចោលរាល់ការចោទប្រកាន់ចំពោះសកម្មជនសិទ្ធិមនុស្សសកម្មជននយោបាយដែលកំពុងជាប់ឃុំនៅក្នុងពេលបច្ចុប្បន្នដែលយើងយល់ថាជាការជាប់ឃុំមួយដោយអយុត្តិធម៌ក្រោយបញ្ចប់កម្មវិធីនៅទីលានប្រជាធិបតេយ្យក្រុមអង្គការសង្គមស៊ីវិលចំនួន31ស្ថាប័នក៏បានរៀបចំកម្មវិធីផ្តល់ពានរង្វាន់លើកទឹកចិត្តដល់ក្រុមយុវជនមេដាធម្មជាតិយុវជនខ្មែរថាវរៈអតីតនាយកព័ត៌មានវិទ្យុអាស៊ីសេរី2រូបគឺលោកអួនឈិននិងលោកជាងសុធិរិនព្រមទាំងសកម្មជនដីធ្លីសកម្មជនសង្គមសរុបទាំងអស់27នាក់កម្មវិធីផ្តល់ពានរង្វាន់នេះធ្វើឡើងនៅទីស្នាក់ការអង្គការ Confrel សមាជិកចលនាមេដាធម្មជាតិលោកថនរដ្ឋាប្រាប់ថាលោកមានមោទនភាពដែលបានទទួលពានរង្វាន់លើកទឹកចិត្តពីក្រុមអង្គការសង្គមស៊ីវិលក្នុងស្រុកខណៈថ្មីៗនេះពួកលោកទើបទទួលបានពានរង្វាន់ពីអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Frontline Defenders
មានតម្លៃពិសេសវិសាលធំមែនតើសម្រាប់ទឹកចិត្តមកដល់ពួកខ្ញុំក្នុងនាមជាអ្នកដែលបានលះបង់ក្តីសុខពេលវេលាផ្ទាល់ខ្លួនហើយទៅការពារទៅលើធនធានធម្មជាតិសិទ្ធិមនុស្សហើយនិងលទ្ធិប្រជាធិបតេយ្យជាដើមហ្នឹងហើយខ្ញុំក៏មិនភ្លេចដែរអរគុណដល់បងប្អូនទាំងអស់គ្នាដែលនៅតែជឿជាក់ពួកយើងជាពិសេសអង្គការសង្គមស៊ីវិលហើយជាពិសេសគឺគ្រួសាររបស់ខ្ញុំដែលតែងតែជឿជាក់ថាខ្ញុំមិនបានប្រព្រឹត្តខុសច្បាប់ខ្ញុំគឺជាជនស្អាតស្អំបើទោះបីជាមានការចោទប្រកាន់យ៉ាងណាក៏ដោយដោយឡែកនៅក្នុងទិវាសិទ្ធិមនុស្សអន្តរជាតិឆ្នាំនេះរដ្ឋាភិបាលមិនបានប្រារព្ធពិធីធំដុំដូចឆ្នាំមុនៗឡើយប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានផ្ញើសារចូលរួមអបអរទិវាសិទ្ធិមនុស្សនេះនិងបានរំលឹកឡើងវិញពីរបបខ្មែរក្រហមដើម្បីបង្ហាញពីស្នាដៃរបស់ខ្លួនសម្រាប់បុព្វហេតុគោរពសិទ្ធិមនុស្សនៅកម្ពុជាលោកហ៊ុនសែនសរសេរថាក្នុងរបបប៉ុលពតគឺប្រជាពលរដ្ឋមិនមានសិទ្ធិសេរីភាពអ្វីទាំងអស់ប៉ុន្តែសិទ្ធិសេរីភាពដែលមាននៅពេលនេះបានមកពីការវាយរំដោះយកមកវិញនៅថ្ងៃទី7មករាឆ្នាំ1979លោកហ៊ុនសែនអួតអាងថាបច្ចុប្បន្ននេះប្រជាពលរដ្ឋមានសិទ្ធិសេរីភាពក្នុងការរស់នៅនិងប្រកបការងារតូចធំជ្រើសរើសជំនឿសាសនានិងសិទ្ធិបោះឆ្នោតជ្រើសតាំងមេដឹកនាំដែលខ្លួនពេញចិត្តដោយសេរីហើយសិទ្ធិសេរីភាពនេះក៏បានធ្វើឲ្យកម្ពុជាកាន់តែរីកចម្រើនជឿនលឿនទៅមុខផ្ទុយពីការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខានៅតែជំរុញឲ្យមានការរួមគ្នាលើកស្ទួយការគោរពនិងការពារសិទ្ធិមនុស្សជាមូលដ្ឋានដើម្បីធានាការពារសន្តិភាពស្ថិរភាពនិងវឌ្ឍនភាពសង្គមឲ្យរឹងមាំលោកសរសេរនៅលើ Facebook ថាការមិនឲ្យតម្លៃសិទ្ធិមនុស្សការមិនគោរពសិទ្ធិគ្នាទៅវិញទៅមកជាពិសេសការរំលោភសិទ្ធិមនុស្សគឺជាដើមចមនៃចំនួនទាំងឡាយដែលអាចរីករាលដាលរហូតដល់មានសង្គ្រាមនាំឲ្យមនុស្សលោកទទួលរងនឹងការឈឺចាប់វិនាសកម្មនិងឈានទៅបំផ្លាញសន្តិភាពម្យ៉ាងទៀតចំនួនឬសង្គ្រាមដែលកើតមកពីការរំលោភសិទ្ធិមនុស្សមិនមែនប៉ះពាល់តែអ្នកប្រព្រឹត្តនិងអ្នកទទួលរងការរំលោភដោយផ្ទាល់នោះទេគឺរាលដាលទៅបំផ្លាញអ្នកដតីប្រទេសជាតិនិងពិភពលោកទៀតផងលោកបន្តថាហេតុនេះហើយទើបអង្គការសហប្រជាជាតិចាត់ទុកថាបញ្ហាសិទ្ធិមនុស្សគឺជាបញ្ហាសកលនិងមានការចូលរួមឃ្លាំមើលនិងថ្កោលទោសពីមជ្ឈដ្ឋានខាងក្រៅមេបកប្រឆាំងរូបនេះសង្កត់ធ្ងន់ថាការលើកកម្ពស់ឬការការពារសិទ្ធិមនុស្សมันអាចចាត់ទុកថាជាការលូកដៃចូលកិច្ចការផ្ទៃក្នុងឬជាការរំលោភលើអធិបតេយ្យភាពនោះទេរីឯស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាបង្ហោះសារបង្ហាញមោទនភាពដែលបានចូលរួមជាមួយសហជីពនិងអង្គការមិនមែនរដ្ឋាភិបាលកម្ពុជាចំនួន31ស្ថាប័នដើម្បីអបអរទិវាសិទ្ធិមនុស្សអន្តរជាតិស្ថានទូតអាមេរិកអំពាវនាវរដ្ឋាភិបាលកម្ពុជាការពារសេរីភាពជាសកលក្នុងការបញ្ចេញមតិនិងការជួបប្រជុំប្រមូលផ្តុំគ្នាពីព្រោះមនុស្សទាំងអស់កើតមកមានសេរីភាពនិងសមភាពប្រកបដោយភាពថ្លៃថ្នូរនិងសិទ្ធិចានាងខ្ញុំខែសុណងវັດឈូអអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកដានាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វັດឈូអអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសាច់ញាតិអ្នកការពារសិទ្ធិមនុស្សនិងអ្នកធ្វើការងារសង្គមសោកស្ដាយចំពោះការស្លាប់របស់សកម្មជនគណបក្សសង្គ្រោះជាតិលោកស៊ិនខុនថានៅតែមានមន្ទិលសង្ស័យចំពោះរឿងឃាតកម្មនេះពួកគេនៅតែមិនអស់ចិត្តថាលោកស៊ិនខុនដែលជាអ្នកសកម្មក្នុងការងារសង្គមជាអ្នកតស៊ូព្យាយាមសិក្សារៀនសូត្រជាពលរដ្ឋស្លូតត្រង់តស៊ូអត់ធន់បែរជាត្រូវគេកាប់សម្លាប់ពួកគេនៅតែសង្ស័យថាការស្លាប់របស់លោកស៊ិនខុនជាឃាតកម្មផ្នែកនយោបាយតាលោកស៊ិនខុនការនៅមានជីវិតគឺជាអ្នកតស៊ូអត់ធន់យ៉ាងណាខ្លះបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកសីសុជីវីមានសេចក្តីរាយការណ៍ពុះស្ដារអំពីរឿងនេះសាច់ញាតិអ្នកការពារសិទ្ធិមនុស្សនិងអ្នកធ្វើការងារសង្គមស្នើដល់ភាគីពាក់ព័ន្ធបង្ហាញភស្តុតាងតាមរយៈការស៊ើបអង្កេតដែលអាចជឿទុកចិត្តបានដើម្បីឲ្យពួកគេបានអស់ចិត្តផងនិងផ្ដល់យុត្តិធម៌ពិតប្រាកដទៅឲ្យសពលោកស៊ិនខុនផងពួកគេនៅតែមិនអស់ចិត្តថាលោកស៊ិនខុនដែលជាកូនល្អនៅក្នុងគ្រួសារជាពរដ្ឋស្លូតត្រង់និងជាអ្នកដែលតស៊ូអត់ធ្មត់រៀនសូត្រថែមទាំងមិនធ្លាប់មានប្រវត្តិមានគំនុំមានចំនួននឹងនរណាផងនោះអាចនឹងទៅរករឿងអ្នកភូមិផងរបងជាប់គ្នារហូតត្រូវគេកាប់សម្លាប់នោះឡើយបងស្រីរបស់លោកស៊ិនខុនគឺលោកស្រីស៊ិនយុនឲ្យវិទ្យុអាស៊ីសេរីដឹងថាប្អូនប្រុស
តែងតែតស៊ូរៀនសូត្រតាំងពីក្មេងរហូតមកដល់ពេលបច្ចុប្បន្ននេះលោកស្រីថាក្រុមគ្រួសារសោកស្ដាយរងនិយាយអ្វីមិនត្រូវព្រោះក្នុងត្រកូលកសិករមួយនេះគឺមានតែលោកស៊ិនខុនម្នាក់គត់ដែលជាអ្នកចេះដឹងរៀនសូត្របានខ្ពស់លោកស្រីថាបាត់បង់លោកស៊ិនខុនធ្វើឲ្យការខិតខំប្រឹងប្រែងតស៊ូអត់ឃ្លានរបស់ក្រុមគ្រួសារអស់ជាច្រើនឆ្នាំដើម្បីផ្ដល់ប្រាក់ឲ្យលោកស៊ិនខុនទៅរៀនសូត្រនោះបានក្លាយជាអាសាឥតការសោកស្ដាយអូនឿច្បាស់សោកស្ដាយមែនទែនបងបែរលើផ្ទះបងហ៊ានឡើងនិយាយនឹងខត់វាពីមកខត់វាពីណាហូរទៅខ្ញុំទៅណាលើអត់ម្ដាយឈ្មោះនាងក៏ឡើងយំងឿក៏ឡើងយំហើយខ្ញុំបាច់ថាមកអង្គគ្រួសារខ្ញុំឯងគេដល់ពូជហ្មងមកពូជចេះតែវានឹងមួយហ៊ានហ៊ានបានដាក់ពូជទាំងទេថាវានឹងអត់មានណាបានទីមួយឯងលោកសិនខុនជាកូនទី5នៅក្នុងគ្រួសារក្រីក្រនៅភូមិជេកឃុំចំប៉ាស្រុកព្រៃកប្បាសខេត្តតាកែវតាំងពីកុមារភាពសិនខុនផ្ដោតតែលើការសិក្សារៀនសូត្រហើយអ្នកភូមិដែលស្គាល់លោកសុទ្ធតែដឹងថាលោកជាក្មេងស្លូតត្រង់ដើម្បីបំពេញបំណងចង់រៀនសូត្របានខ្ពស់របស់លោកសិនខុននេះមកទូបីជាក្រីក្រយ៉ាងណាក៏ឪពុកម្ដាយនិងបងបងរបស់លោកសិនខុនប្រឹងប្រែងគ្រប់មធ្យោបាយទាំងអស់មានទាំងលក់ដីស្រែបញ្ចាំគេអាកោនិងជំពាក់បំណុលជុំទឹះដើម្បីបានប្រាក់ផ្គត់ផ្គង់ការសិក្សារបស់លោកដោយសង្ឃឹមថាលោកនឹងអាចជួយជ្រោមជ្រែងគ្រួសារឡើងវិញនៅថ្ងៃក្រោយព្រះសង្ឃមួយអង្គដែលមិនបញ្ចេញព្រនាមគង់នៅវត្តចាស់នៅកុដិជាមួយលោកសិនខុនរំលឹកថាលោកសិនខុនចង់បន្តការសិក្សាឲ្យដល់ថ្នាក់បណ្ឌិតបន្ទាប់ពីបានបញ្ចប់ថ្នាក់អនុបណ្ឌិតព្រះដេចប្រគុណបន្តថាមិនដែលធ្លាប់ឮថាលោកសិនខុនមានទំនាស់នឹងនរណាសោះព្រោះលោកស្លូតបូតហើយមិនឃើញដើរលេងស៊ីផឹកអ្វីដែរគាត់ជានោះឆ្លោតទៅជាមិនដែលមានបញ្ហាជាមួយមិនថាអ្នកណាគាត់ដូចជាអត់ដែលមានបញ្ហាអីរឿងបកាយជាមួយវាណាគេផងខ្ញុំពីដើមមកដូចជាអត់ដែលឮថាមានចំនួនជាមួយជាងម៉ូតូបើមិនវាមានតែជាគាត់ធាក់គាត់អត់ដែលឮថាគាត់មានចំនួនមួយទីណាគេផងលោកសិនខុនត្រូវធ្វើឃាតកាលពីយប់រំលងអាធ្រាត្រចូលថ្ងៃទី21ខែវិច្ឆិកាដែលជាយប់ចុងក្រោយនៃពិធីបុណ្យអុំទូកសពរបស់លោកត្រូវប្រទះឃើញនៅមាត់ទន្លេក្បែរវត្តចាស់សង្កាត់ជ្រោយចង្វារាជធានីភ្នំពេញសពលោកសិនខុនមានស្នាមកាប់ដោយកាំបិតជាច្រើនកន្លែងនៅលើក្បាលដងខ្លួននិងជើងពីថ្ងៃក្រោយករណីឃាតកម្មនេះសមត្ថកិច្ចបានចាប់ជនសង្ស័យម្នាក់ឈ្មោះសៀងឆរតអាយុ29ឆ្នាំជាជាងសំណង់ដែលចូលទៅសារភាពជនសង្ស័យប្រាប់មន្ត្រីកងរាជអាវុធហត្ថថាខ្លួនបានកាប់សម្លាប់ជនរងគ្រោះដោយផ្ដើមចេញពីគំនុំព្រោះតែខឹងនឹងជនរងគ្រោះផឹកស្រាស្រវឹងទៅលោឡារករឿងនៅកន្លែងជួសជុលម៉ូតូរបស់ប្អូនជនសង្ស័យពេលខ្ញុំម្ដងខ្ញុំថាខ្ញុំគិតចិត្តខ្ញុំថាបើមកអត់ឃើញវានិយាយជាមួយប្អូននោះទេនិយាយវាដើរកណាផ្សេងនេះក៏វាអត់និយាយជាមួយប្អូនខ្ញុំហ្មងខ្ញុំអត់ឃើញវាទេម្ដងខ្ញុំឃើញវាកំពុងនិយាយជាមួយប្អូនខ្ញុំដែរប្អូននោះបកស្រាយគឺកាន់តែគៀកប្អូនខ្ញុំប្អូនខ្ញុំតាមថយខ្ញុំថយបានខ្ញុំបានលើកដៃកាប់វាទៅចាប់មកក្បិតតាមខ្ញុំនេះហ្មងខ្ញុំអត់ចាំទេតែហាយប្រហែលថាយទៅអត់បិទបើទោះជាយ៉ាងណាចម្លើយសារភាពនេះបញ្ជាក់ផ្ទុយពីបុគ្គលិកលក្ខណៈរបស់លោកស៊ិនខុនដែលគ្រួសារអ្នករស់នៅជាមួយនឹងញាតិក្នុងភូមិធ្លាប់ស្គាល់តាក់ទងនឹងមន្ទិលសង្ស័យនេះបងស្រីលោកស៊ិនខុនគឺលោកស្រីស៊ិនយុនស្នើដល់ស្ថាប័នពាក់ព័ន្ធឲ្យបើកការស៊ើបអង្កេតដោយឯករាជ្យដើម្បីផ្ដល់យុត្តិធម៌ឲ្យប្អូនប្រុសអ្នកនាំពាក្យការិយាល័យទទួលបន្ទុកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិលោក Rupert Colville បានស្នើឲ្យអាជ្ញាធរកម្ពុជាបើកការស៊ើបអង្កេតឯករាជ្យមួយព្រោះស្ថាប័ននេះបារម្ភពីភាពមិនស៊ីគ្នារវាងភ័ស្តុតាងរបស់អាជ្ញាធរនិងព័ត៌មាននានាពីករណីឃាតកម្មនេះដែលខាងការិយាល័យនេះប្រមូលបានឆ្លើយតបរឿងនេះតំណាងកម្ពុជាប្រចាំអង្គការសហប្រជាជាតិចាត់ទុកសំណើរបស់អ្នកនាំពាក្យការិយាល័យសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិនេះថាមានចរិតនយោបាយដែលនាំឲ្យមានការភ័ន្តច្រឡំព្រោះអាជ្ញាធរកម្ពុជាមិនដែលប្រងើយកន្តើយចំពោះសេចក្តីរាយការណ៍អំពីអក្រកម្មណាមួយនោះទេចំណែកអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានប្រាប់វិទ្យុអាស៊ីសេរីថារដ្ឋាភិបាលមិនអាចបង្កើតក្រុមស៊ើបអង្កេតតាមការចង់បានណាមួយដែលមិនស្របនឹងច្បាប់កម្ពុជាឡើយលោកថាអ្នកពាក់ព័ន្ធអាចសហការជាមួយតុលាការដាក់ភ័ស្តុតាងដើម្បីរកយុត្តិធម៌ស្របគ្នានេះប្រធានតុលាការក្រុងភ្នំពេញលោកតាំងសុនឡាយបញ្ជាក់ដែរថារឿងក្តីនេះស្ថិតនៅក្នុងដំណាក់កាលស៊ើបអង្កេតរបស់តុលាការយ៉ាងណាក៏ដោយអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសែនករុណាថ្លែងថាសំណុំរឿងនេះមានចំណុចសង្ស័យជាច្រើនលោកថាសាធារណជនសង្ស័យថារឿងនេះមិនមែនជារឿងគំនុំបុគ្គល
ប៉ុន្តែជាគិតកម្មពាក់ព័ន្ធនឹងការធ្វើទុកបុកម្នេញផ្នែកនយោបាយទៅវិញទេការពិតទៅពីដំណាក់កាលតឡាការក៏ដោយក៏ពីដែលបើកសវនាកាច្បាស់ណាស់ថាជាមានការចូលទៅស្ដាប់ចូលទៅតាមដានទៅលើការអនុវត្តច្បាប់ទាំងចំណាត់ការរបស់សមាជិកទាំងខាងតឡាការនឹងហើយទៅពីដែលសវនាកាមួយកើតឡើងដោយมันមានព័ត៌មានមានផ្សាងគ្រប់គ្រាន់ក្នុងការចោទប្រកាន់អាចនឹងធ្វើឲ្យជនចោទសង្ស័យនឹងរួចខ្លួនទៅទៀតអ្វីទាំងអស់សុទ្ធតែយោងទៅលើការសារភាពដែលយើងមើលឃើញណាត្រឹមឆ្នាំ2021នេះលោកស៊ុនខុនមានអាយុ31ឆ្នាំគឺជាយុវជនគណបកសង្គ្រោះជាតិខណ្ឌជ្រោយចង្វារាជធានីភ្នំពេញលោកតែងបញ្ចេញមតិរិះគន់រដ្ឋាភិបាលពីភាពអយុត្តិធម៌សង្គមលើបណ្ដាញសង្គម Facebook ជាហូហែលោកធ្លាប់របួសក្បាលធ្ងន់ធ្ងរម្ដងរួចមកហើយដោយត្រូវជន់មិនស្គាល់មុខលបវាយកាលពីខែឧសភាលោកធ្លាប់ប្រាប់វិទ្យុអាស៊ីសេរីការដែលលោកបានដាក់ពាក្យប្តឹងឲ្យអាជ្ញាធរតាមចាប់អ្នកវាយធ្វើបាបលោកថាលោកមិនរំពឹងថានឹងបានយុត្តិធម៌ឡើយហើយរាល់ការវាយធ្វើបាបរូបលោកក៏ដោយសារតែលោកមិនព្រមបោះបង់ជំហររិះគន់រដ្ឋាភិបាលនិងគាំទ្រគណបក្សសង្គ្រោះជាតិក្រៅពីក្លាហានរិះគន់រដ្ឋាភិបាលលោកស៊ុនខុនក៏សកម្មទៅតាមដានសវនកម្មកាត់ទោសសកម្មជនគណបកប្រឆាំងសកម្មជនសង្គមនៅខាងមុខតុលាការនិងចូលរួមការតវ៉ាឲ្យដោះលែងអ្នកទាំងនោះថែមទៀតប្រធានសហភាពសហជីពកម្ពុជាលោករងជនថ្លែងថាលោកពិបាកនឹងជឿសម្ដីរបស់ជនសង្ស័យដែលអះអាងតែម្នាក់ឯងបែបនេះណាស់លោកបារម្ភពីរឿងឃាតករសពនិមិត្តដោយករណីឃាតកម្មលោកជាវិជានិងឃាតកម្មលោកបណ្ឌិតកែមលីក្បែងត្បិតតែលោកស៊ិនសខុនពេលហ្នឹងគាត់មិនទាន់មានថាប្រជាប្រិយទាន់មានអ្នកគ្រប់គ្រងច្រើនប៉ុន្តែការងារសង្គមរបស់គាត់គាត់សកម្មទី2ការសម្លាប់គេថាសម្លាប់មួយដើម្បីប្រមានឬកម្រាមរយរាប់ពាន់ជាងនៅពេលដែលមនុស្សដែលសកម្មមួយត្រូវបានបាត់បង់ជីវិតដោយមិនមានហេតុផលប្រកបជាត្រូវតែបង្កើតគណៈកម្មការធ្វើការស៊ើបអង្កេតរកមុខអឃាតករពិតលោកបំបត្តិនៅករណីតនភាពដូចករណីលោកជាវិជាករណីលោកឈុតវិធីលោកកំឡៃមកដល់ពេលនេះក៏នៅតែមិនទាន់ឃើញពលិយុត្តិធម៌រំលឹកដល់ជាតិកម្មសហជីពកម្មករលោកជាវិជាកាលពីឆ្នាំ2004កាលនោះសមត្ថកិច្ចបានចាប់លោកប៊ុនសំណាងនិងសុកសំអឿនដាក់ពន្ធនាគារអស់ជាច្រើនឆ្នាំប៉ុន្តែក្រោយមកការពិតបានលាតត្រដាងថាអ្នកទាំងពីរជាឃាតករសពនិមិត្តចំណែកករណីឃាតកម្មលើអ្នកវិភាកលោកបណ្ឌិតកែមលីវិញក៏ស្រដៀងនឹងលោកស៊ិនខុនដែរសមត្ថកិច្ចបានចាប់បុរសអឺតអាងដែលហៅខ្លួនឯងថាជួបសម្លាប់ដែលសារភាពថាបានបាញ់សម្លាប់លោកបណ្ឌិតព្រោះតែរឿងជំពាក់លុយ3000ដុល្លារដែលបន្សល់ទុកនៅចំណុចសង្ស័យជាច្រើនឬអាចថាជារឿងដែលមិនអាចទៅរួចបើទោះជាយ៉ាងណាទាំងក្រុមគ្រួសារនិងអ្នកការពារសិទ្ធិមនុស្សនឹងបន្តតាមដានសំណុំរឿងឃាតកម្មលោកស៊ិនខុនបន្តទៀតនៅពេលតុលាការបញ្ចប់ការស៊ើបអង្កេតព្រមទាំងរំពឹងថាតុលាការនឹងផ្ដល់យុត្តិធម៌ពិតប្រាកដដល់កូនកសិករក្រីក្ររូបនេះដើម្បីឲ្យវិញ្ញាណក្ខន្ធរបស់លោកបានស្ងប់សុខនិងដើម្បីបញ្ចប់បាបធម៌នីតិរដ្ឋនៅកម្ពុជានាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីប្រធានី Washington